បងប្អូនណាខ្លះដែលមានស្បែកមុខស្ងួតងាយប្រតិកម្មងាយរោនិងឡើងរមាស់អីហ្នឹងបាទមើលវីដេអូនេះគឺត្រូវហើយថ្ងៃនេះគឺខ្ញុំសូមណែនាំជាមួយនឹងសាប៊ូទឹកដោះគោលាងមុខដែលសាប៊ូទឹកដោះគោលាងមុខគឺជាប្រភេទទឹកដោះគោ gentle វាស្រាលស្រទន់ដើម្បីលាងសម្អាតលើផ្ទៃមុខរបស់បងប្អូនឲ្យបានស្អាតកម្ចាត់ធូលីធ្វើឲ្យផ្ទៃមុខរបស់បងប្អូនហ្នឹងផ្ដល់នូវសំណើមដោយយើងប្រើជាមួយនឹងសារធាតុទឹកដោះគោពុំមានសារធាតុកាត់ធ្វើឲ្យផ្ទៃមុខរបស់បងប្អូនហ្នឹងភ្លឺរលោងជាពិសេសនៅក្នុងសាប៊ូទឹកដោះគោលាងមុខនេះគឺយើងមាននៅថែមនៅគ្រាប់ scrub ដើម្បីសម្អាតលើផ្ទៃមុខរបស់យើងឲ្យបានស្អាតជួយជំរុះនៅមុនកម្មតូចៗដែលមានលើផ្ទៃមុខរបស់បងប្អូនអញ្ចឹងបងប្អូនដែលមានបញ្ហាតាក់ទងដែលខ្ញុំបានរៀបរាប់ខាងលើគឺត្រូវហើយជាមួយនឹងមានលាងមុខ DT របស់យើងហើយតម្លៃគឺសមរម្យមែនតើគឺជាផលិតផលមួយដែលមានការទទួលស្គាល់ដោយក្រសួងសុខាភិបាលនិងជា brand របស់គុនខ្មែរដែលឈរជើងលើទីផ្សាររយៈពេល15ឆ្នាំមកហើយអញ្ចឹងពុកម៉ែបងប្អូនអស់បារម្ភហើយជាមួយនឹងបញ្ហាស្បែកមុខស្ងួតងាយប្រតិកម្មទៀតហើយយើងនឹងជួបគ្នានៅវីដេអូក្រោយជម្រាបលា OK bye.